បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញបងប្អូនអាចចូលទៅកាន់ Channel សមាគមកម្ពុជាដើម្បីចុច Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធនឹង YouTube បើសិនជាបងប្អូនចង់សិក្សាពាក់ព័ន្ធនឹង YouTube សូមចូលមកកាន់ Playlist របស់ Channel សមាគម YouTube កម្ពុជាបន្តមកទៀតសូមចូលមកកាន់ Playlist សម្រាប់សិក្សាពាក់ព័ន្ធនឹង YouTube ឆ្នាំ 2021 ក៏ដូចជាការរកម៉ោងរក View មួយទៀតពាក់ព័ន្ធនឹងការស្នើសុំ monetize តែម្ដងបន្ទាប់ពីយើងស្នើសុំហើយតើយើងត្រូវធ្វើមិនទៀតតើយើងត្រូវបើក copyright វាមិនតើយើងត្រូវ report copyright វាមិនតើយើងត្រូវដាក់ pin code វាមិនបាទមួយ playlist សម្រាប់បងប្អូនអ្នកគ្នាដែលត្រៀមនឹងស្នើសុំយក monetize ក៏ដូចជាដែលមាន monetize ដើម្បីការពារវីដេអូបងប្អូនគ្នាពីអ្នកដែលចង់ចម្លងវីដេអូបងប្អូនគ្នាបាទគឺអាចចូលមើលមេរៀននេះដើម្បីធ្វើការ report បាទអរគុណច្រើនបាទថ្ងៃនេះខ្ញុំមាន8 channel សម្រាប់បងប្អូនគ្នាដែលនឹងទទួលបានជោគជ័យនៅលើវិស័យ YouTube ទាំងអស់គ្នាបាទ channel ទី1គឺជា channel ដែលនៅប្រទេសសហរដ្ឋអាមេរិកបាទ USKKC បាទ USKKC គឺជា channel មួយនៅ USA បាទអញ្ចឹងគឺជា channel មួយល្អសម្រាប់បងប្អូនគ្នាដែលនឹងទទួលបាន subscribe ត្រឡប់មកវិញពីលោកពូតែម្ដងបាទគាត់ជាបងប្អូនប្រជាពលរដ្ឋខ្មែរយើងប៉ុន្តែរស់នៅសហរដ្ឋអាមេរិកបាទលោកពូបាទអរគុណច្រើនអញ្ចឹងកុំភ្លេចណាបងប្អូនគាំទ្រ channel លោកពូដើម្បីទទួលបាន subscribe ពីលោកពូផ្ទាល់ផងបាទដើម្បីស្គាល់ជាមួយបងប្អូនយើងដែលនៅសហរដ្ឋអាមេរិកផ្ទាល់ផងដែរបាទល្អមែនទែនសម្រាប់បងប្អូនអរគ្នាកុំភ្លេចណាទាំងអ្នកមាន monetize ទាំងអត់អ្នកមាន monetize ក៏ដូចគ្នាដើម្បីឲ្យ channel បងប្អូន pop up នៅសហរដ្ឋអាមេរិកលុះត្រាតែបងប្អូនព្យាយាម comment ទៅកាន់ channel ណាដែលនៅប្រទេសអាមេរិកប៉ុន្តែលើកនេះគឺជាឱកាសបងប្អូនគ្នាដែលលោកពូមក promote channel ជាមួយនឹង channel សមាគម YouTube កម្ពុជាដើម្បីស្គាល់បងប្អូនខ្មែរយើងនៅប្រទេសខ្មែរយើងតែម្ដងបាទមិនចោលទេខ្មែរយើងបាទដើម្បីរួមគ្នាទទួលបានចំណូលបន្ថែមពី YouTube ទាំងអស់គ្នាបាទអរគុណបាទ channel បន្ទាប់គឺឈ្មោះថា Him Channel បាទ Him Channel គឺជា channel មួយនៅប្រទេសបារាំងបាទប្រទេសបារាំងបងប្អូនគ្នាអញ្ចឹងបងប្អូនអ្នកនាងដែលចង់សិក្សាពាក់ព័ន្ធនឹងគេហៅថា leadership ឬក៏គេហៅថាអីបងប្អូននេះភាពលើកទឹកចិត្តបាទការលើកទឹកចិត្តតើយើងត្រូវជំនះការបាក់ទឹកចិត្តតើយើងត្រូវជៀសផុតពីកន្លែងដែលយើងមិនដឹងថាទៅណាបងប្អូននេះបាទពិបាកនឹងកំណត់គោលដៅអញ្ចឹងបងប្អូននេះអាចចូលទៅកាន់ channel អ្នកមីងបានដើម្បីទទួលបាននូវចំណេះដឹងថ្មីក៏ដូចជាចំណេះដឹងពាក់ព័ន្ធនឹងគំនិតមួយចំនួនដូចជាយោបល់ដែលអ្នកមានចែករំលែកនៅបទពិសោធន៍ដែលអ្នកមានឆ្លងកាត់កន្លងមករហូតដល់ទទួលបានជោគជ័យក៏ដូចជាដែលអ្នកមាននឹងចែករំលែកនៅចំណេះដឹងបាទអ្នកមានចែករំលែកនៅចំណេះដឹងផ្នែកគេហៅថា motivate បាទ motivate ហ្នឹងការលើកទឹកចិត្តដល់មនុស្សដែលមិនមានគេហៅថាយ៉ាងម៉េចបងប្អូននេះដែលមិនសូវក្លាហានអញ្ចឹងគឺអ្នកមានចែករំលែកនៅចំណេះដឹងនេះដើម្បីបងប្អូននេះបដូរពីការបាក់ទឹកចិត្តឲ្យមកខំប្រឹងប្រែងនិងជៀសផុតពីបាទភាពក្របាទអញ្ចឹងយើងព្យាយាមសិក្សាទាំងអស់គ្នាបាទលុះត្រាតែបងប្អូនទាំងអស់គ្នាសិក្សាទើបយល់ពីអត្ថន័យថាតើយើងត្រូវធ្វើម៉េចទើបយើងអាចជៀសផុតពីកន្លែងហ្នឹងបានបាទអរគុណច្រើនកុំភ្លេចគាំទ្រ channel អ្នកមី Him Channel ដើម្បីទទួលបាន subscribe ពីអ្នកមីផ្ទាល់បាទ channel បន្ទាប់គឺឈ្មោះថាហ៊ុយលេងបាទហ៊ុយលេងគឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងnatural បាទភាគច្រើនគឺបងប្រុសថតពីសត្វបាទធម្មជាតិហើយនេះ original តែម្ដងបងប្អូននេះ original video ជាទូទៅបងប្អូននេះព្យាយាមផលិតនៅវីដេអូដែលល្អប្លែកបាទស្អាតអញ្ចឹងបងប្អូននេះនឹងទទួលបាន view ទទួលបាន subscribe បាទនេះគឺជាអ្វីដែលបងប្រុសបានប្រឹងប្រែងបាទឃើញជាលទ្ធផលគឺទទួលយកបានតែម្ដងបាទមួយប៉ុន្តែគុណភាពរបស់វីដេអូចេញមកល្អគឺបងប្អូនអ្នកនឹងទទួលបានផ្លែផ្កាតែម្ដងបាទអរគុណច្រើនអញ្ចឹង complete control នៅ channel បងប្រុសគឺហ៊ុយលេងដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់ផងដែរបាទ channel បន្ទាប់គឺឈ្មោះថា Cambo Karate បាទ Cambo Karate គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងការហ្វឹកហាត់ Karate ក៏ដូចជាការប្រកួតបាទ Karate ផងដែរអញ្ចឹងលោកគ្រូនឹងស្វាគមន៍បងប្អូនគ្នាក៏ដូចជាបងប្អូនគ្នាដែលចង់សិក្សាដូចជាចង់ដឹងថាតើ Karate គេហាត់របៀបម៉េចតើគេកម្ដៅសាច់ដុំរបៀបម៉េចតើការវឹកហាត់របៀបម៉េចបងប្អូនអាចចូលទៅកាន់ channel លោកគ្រូបានដើម្បីទទួលបាន subscribe ពីលោកគ្រូផ្ទាល់តែម្ដងបាទអរគុណច្រើនបន្ទាប់ទៀតគឺឈ្មោះថាសំថនបាទគឺជា channel បង្រៀនពាក់ព័ន្ធនឹងរូបវិទ្យាថ្នាក់ទី12បាទ
ចឹងលោកគ្រូនឹងស្វាគមន៍សិស្សានុសិស្សឬជាបងប្អូនដែលធ្វើផ្នែក YouTube ដើម្បីទទួលបាន Subscribe 1k Subscribe ទាំងអស់គ្នាបាទ Complete Control Channel លោកគ្រូដើម្បីទទួលបាននៅចំណេះដឹងផ្នែករូបវិទ្យាថ្នាក់ទី12ផងនិងទទួលបាន Subscribe ពីលោកគ្រូផ្ទាល់ផងដែរបាទ Channel បន្ទាប់គឺឈ្មោះថាសុខុមរីតាបាទសុខុមរីតាគឺជា Channel មួយដែលនៅសហរដ្ឋអាមេរិកបាទជួបគ្នាជាថ្មីជាមួយនឹងសុខុមរីតាដែលជា Channel នៅប្រទេសអាមេរិកបាទបងអូនស្រីគឺជាបងប្អូនខ្មែរយើងប៉ុន្តែរស់នៅប្រទេសសហរដ្ឋអាមេរិកបាទឆ្ងាញ់ណាស់ហូបម្នាក់ឯងនេះអូខេបាទអញ្ចឹងគឺជាការបង្ហាញមួយពាក់ព័ន្ធនឹង vlog បាទហ្នឹងគេហៅថា vlog បាទជាវីដេអូដែលបង្ហាញពាក់ព័ន្ធនឹងទស្សនវិជ្ជានៅប្រទេសអាមេរិកផ្ទាល់តែម្ដងបាទបងប្អូនអ្នកនេះដែលអត់ស្គាល់ព្រិលឬក៏ចង់ឃើញព្រិលណាខ្ញុំមើលហើយស្អាតមែនតើគប់គ្នាសប្បាយទៀតបាទរដូវធ្លាក់តកអូខេណាកុំភ្លេចណាទៅកាន់ Channel សុខុមរីតាដើម្បីទទួលបាន Subscribe ពីម្ចាស់ Channel ផ្ទាល់ផងដែរក៏ដូចជា Channel បងប្អូននេះ pop up នៅសហរដ្ឋអាមេរិកផងដែរបាទជាឱកាសសម្រាប់បងប្អូនអរគ្នាបាទជាការ recommend ចេញពី Channel សមាគម YouTube កម្ពុជាបាទ Channel បន្ទាប់គឺឈ្មោះថា Win Novel KH បាទ Win Novel KH គឺជា Channel មួយដែលបង្ហាញពាក់ព័ន្ធនឹងរឿងនិទានក៏ដូចជារឿងប្រឡោមលោកបាទលោកគ្រូគឺជាអ្នកបង្រៀនហើយក៏ធ្វើ Channel សម្រាប់ចែករំលែកនៅសិស្សានុសិស្សក៏ដូចជាចែករំលែកនៅបងប្អូនដែលចូលចិត្តនៅរឿងប្រឡោមលោកផងដែរបាទពិបាកនៅក្នុងអានអញ្ចឹងយើងមកស្ដាប់វិញបាទល្អមែនតើបាទអរគុណច្រើនអញ្ចឹងកុំភ្លេចគ្រប់គ្រងនៅ Channel Win Novel KH បាទ Channel ចុងក្រោយគឺឈ្មោះថាកិនចរិយាបាទកិនចរិយាគឺជា Channel មួយដែលបង្ហាញពាក់ព័ន្ធនឹង vlog ក៏ដូចជាដំណើរកម្សាន្តដូចជាការចម្អិនអាហារផងដែរបាទអញ្ចឹងបងប្អូននេះអាចទៅកាន់ Channel គាត់ដើម្បីទទួលបាន Subscribe ពីម្ចាស់ Channel ផងហើយក៏ស្គាល់គាត់ដើម្បីទទួលបាននៅចំណេះដឹងផ្នែកប្លែកក៏ដូចជាទស្សនវិជ្ជារួមនៅទីតាំងកំសាន្តផ្សេងផងដែរបាទអរគុណច្រើនសង្ឃឹមថាបងប្អូននឹងទទួលបាននៅជោគជ័យនៅលើវិស័យ YouTube ទាំងអស់គ្នាបាទអរគុណបាយកុំភ្លេចណាមើលឲ្យបាន3នាទីទៅ5នាទីចាំ click like comment និង subscribe កុំឲ្យ comment បងប្អូនចូល spam អូខេបាយ